លោកអូនកាយក្រុមហ៊ុននឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីពលកោខ្មៃនៅថៃត្រូវឆ្នោតរង្វាន់ធំទី1បានលុយ740ម៉ឺនដុល្លារវ៉ៃបបជារឿងដ៏គួរឲ្យភ្ញាក់ផ្អើលនិងរំភើបជំនួសផងដែរដែលស្ត្រីជនជាតិខ្មែរយើងម្នាក់ដែលជាពលកោចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃ មានសម្ណាំងត្រូវឆ្នោតរង្វាន់ធំពីប្រទេសថៃនៅទឹកប្រាក់ប្រមាណ12លានបាតស្មើនឹងប្រមាណជា39,75746ដុល្លារអាមេរិកបើតាមទំព័រ Facebook មួយមានឈ្មោះថា Layli Poi Pat បានសរសេរបង្ហោះសារដោយដាក់ការភញផ្អល់ថាជួយត្រេកអរផង ពុលកលខ្មែរបានធ្វើការនៅថៃត្រូវឆ្នោតថៃរង្វាន់ទី1បានលុយ12លានបាតពុលកលឆ្លងដែនទី16ខែ11 2020បើងាកទៅមើលទំព័រពេងទឹកចាត់ពុលកលឆ្លងដែនក៏បានបង្ហោះសារចូលរួមអបអរដល់ស្ត្រីដែលជាពុលកលខ្មែរដែលបានធ្វើការនៅប្រទេសថៃរូបនេះត្រូវឆ្នោតរង្វាន់ធំផងដែរ ជាមួយនិងសំណងមើលមិនឃើញរបស់ស្រ្តីជាពលករខ្មែរដែលមានលៀបសំណងបានត្រូវរំលំឆ្នោតលេខធំនេះដែរបានធ្វើឲ្យបណ្ដាមហាជនមានចាត់រំភើមត្រេកអរជំនួញយ៉ាងខ្លាំងក្នុងនោះពួកគេក៏បានចូលរួមអមអសាទរដល់ស្រ្តីដែលត្រូវរំលំធំ12លានបាទនោះផងដែរ រាក់រំវាន់ទាំងនេះនឹងកែប្រែវាសនារបស់គាត់ມັນឲ្យលំបាកធ្វើការចំណាក់ស្រង់ឆ្ងាយកូនចៅឆ្ងាយស្រុកកំណើតទៀតឡើយចាពិតជាត្រេកអរជំនួសបងស្រីមែនតើត្រូវរំវាន់លេខធំប្រទេសថៃគឺ6លេខបានលុយដល់ទៅ12លានបាតវាស្មើនឹង390000ដុល្លារជាងជិតតែ400000ដុល្លារសំណាងពិតជាមើលមិនឃើញមែនបងប្អូន ដោយសារតែស្នោតមួយសញ្ញឹកនេះហើយបានកែប្រែជីវិតរបស់បងស្រីក៏ដូចជាគ្រួសារលែងមានការលំបាកទៀតហើយនឹងអាចបង្កើតមុខរបរនៅក្នុងស្រុកខ្មែរមួយបានយ៉ាងធំចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេកតងទៅនឹងកញ្ញាយូរីចូលហឹងមាសទៅហើយពេលនេះកំពុងត្រៀមបញ្ឆាញ់ខ្លួន តារាចម្រៀងលេងខ្លួនសិចស៊ីនិងពូកែរាំគូអោយខ្នាញ់កញ្ញាសេនយូរីបានបង្ហាញខ្លួននៅផលិតកម្មថ្មីនៅខែវិច្ឆិកាឆ្នាំ2020ដោយការសន្យារបស់នាងពីមុនមកមែនបើទោះបីជាពេលនេះថើកាយហងមេះបានបတ်មុខបတ်មាត់នាងមិនអោយគេស្គាល់តាមរយៈការចេញវីដេអូងងឹតងងឹតជុំដំណឹង ការមកដល់របស់តារាម្នាក់មកផលិតកម្មនេះដោយមិនព្រមបើកចំហកាលពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2020ក្តីប៉ុន្តែគេស្ទើរតែអាចសានិដ្ឋានបាន100%ទៅហើយថាតារាម្នាក់នោះគឺជាយូរីការសំអាងបែបនេះព្រោះតែមុននេះយូរីបានបង្ហើបថា នាងនឹងចេញមុខនៅផលិតកម្មថ្មីនៅខែ11និងតាមរយៈវីដេអូមិនបង្ហាញមុខនោះតារាដែលពូកែរាំនោះគឺមានរូបរាងដោយយូរីបេះបតតែម្ដងហើយមុនទៅដល់ហងមេះនេះយូរីក៏តែងតែឡើងច្រៀងនៅស្ថានីយ៍ទូរទស្សន៍ហងមេះជាញឹកញាប់ដែរនេះជាផលិតកម្មទី3ហើយរបស់យូរីខណៈដែលចាប់អាជីពជាច្រៀងដំងយូរីឈានជើងចូលរោង នឹងបានផ្ញើខ្លួននៅសាន់ដេរយៈពេល5ឆ្នាំផងដែរតើបតែផុតកុងត្រាកាលពីខែសីហាឆ្នាំ2020នេះទេយូរីធ្លាប់ប្រាប់អ្នកយកព័ត៌មានយងថាពេលទៅដល់ត្រូននំថ្មីនោះនាងនឹងកាន់តែមានការប្រឹងប្រែងនិងជំនួយចាប់ថែមទៀតតែនាងមិនហ៊ាននិយាយຕົកមន្តទេព្រោះចាំអោយទស្សនិកជនបានឃើញបတ်ចម្រៀងថ្មីរបស់នាងតែម្ដងយ៉ាងណាគេជឿថាយូរីបានចុះ កងត្រាជាមួយហងមៀ5ឆ្នាំដោយលោកខេមរៈស្រីមុនជាមិនខានហើយនេះជាអតីតតារាសាន់ ਡੇ ទី5ហើយដែលមកចោះចូលជាមួយនឹងផលិតកម្មហងមៀក្នុងនោះមានដូចជាអ្នកនាងអុកសុគុនកញ្ញាសុកស្រីនាងខេមរៈស្រីមុននីកូនិងចុងក្រោយកញ្ញាយូរីស្របពេលដែលមានព័ត៌មានថាផលិតកម្មធំនេះ នៅដាក់ទិសដៅស្ទូចតារាសំខាន់សាន់ដី២ដួងទៀតមកធ្វើជាសមាជិករបស់ខ្លួននោះគឺមានលោកឆៃរៈយុននិងកញ្ញាអ៊ីវ៉ាផងដែរអ្នកជំនាញសិល្បៈបានលើកឡើងថាការទទួលបានហងមេះរបស់យូរីនៅពេលនេះគឺផលិតកម្មនេះនឹងយកនាងទៅជំនួសតំណែងកញ្ញាតេបូប្រឹកដែលបានដកចេញព្រោះតារាទាំងពីរមានទីផ្សារប្រដំប្រសងគ្នាយ៉ាងណោះយូរី ត្រូវជួបគូប្រជែងធំនៅហងមេដូចជាកញ្ញារេស៊ូសាណាវីឌីណេតនិងលៀងសុផាឡៃមជាដើម។ដែលស្រីស្រស់ទាំង៣ដួងនេះទោះជាមាន style cosplay remain ប៉ុន្តែក្បាច់រាំរបស់ពួកគេមិនចាញ់ Yuri ដែរ។ការលេចមុខនៅផលិតកម្មហងមេរបស់ Yuri នេះស្របពេលដែលរឿងស្នេហានាងជាមួយនឹងលោកថៅកែ Hang Fuxi លោកចិននេះកំពុងតែល្បីល្បាញជាងអាចារ្យចម្រៀងរបស់នាងទៅទៀត។ ព្រោះតែក្រ ாய் ប្រកាយថាគ្មានស្នេហាជាមួយគ្នាឡើងរយមាត់នោះពេលនេះស្រីស្អាតរូបនេះនិងលោកថៅកែបានបានដើនិងជិះរថយន្តជាមួយគ្នាដោយប дый ប្រពន្ធអញ្ចឹងប៉ុន្តែទាំងយូរីនិងលោកថៅកែនៅតែមិនព្រមសារភាពស្នេហ៍ឡើយហើយថ្មីៗនេះយូរីថែមទាំងចែងសានាំឲ្យថៅកែស្រឡាំងកាំងទៀតផងដោយសារតែនាងថាបេះដូងនៅទុំណីគ្មានសងសា គេជឿថាការដល់យូរីទៅជ្រកនៅហងមាសនេះប្រកបជាមានការគ្រប់តរពីសំណាក់លោកថៅកែយ៉ាងពេញទំហឹងជាមិនខានហើយមិនយូរឡើយអ្នកទាំងពីរនឹងក្លាຫານព្រមលាតត្រដាងរឿងស្នេហ៍នេះជាមិនខានចាពេលនេះយូរីបានដើរចូលផ្ទុទកម្មហងមាសដែរហើយហើយគាត់គឺជាតារាទី5ដែលដើរចាញ់ពីសាន់ dey ចូលជ្រកក្រំត្រនំហងមាស យើងនឹងរងចាំមើលទាំងអស្ខ្នេថាតើពេលដល់យូរីចូលហឹងមៀនឹងលបីដូចនៅសនដៃឬអត់